ស្ដីបងប្អូនណាចាក់លីមកទៀតថ្ងៃនេះថ្ងៃច័ន្ទក្តៅល្អក៏ធ្វើវីដេអូខ្លីនៅក្នុងក្រៅផ្ទះហើយក៏មានចាក់លីគ្រប់យ៉ាងដែលយើងញ៉ាំប្រចាំថ្ងៃរាល់ថ្ងៃចាមាន live stream មាន protein shake ចាឃើញនេះញ៉ាំឡាញ់មួយកែវថ្ងៃនេះសម្រាប់ថ្ងៃនេះញ៉ាំឡាញ់បដ ாய் អត់ញ៉ាំពេលព្រឹកទេលើកលេខទៅយើងធ្វើញ៉ាំពេលថ្ងៃត្រង់បដ ாய் ទៅអញ្ចឹងបានថាការដែលយើងញ៉ាំអាហារឆាក់លីនេះវាមិនមែនទាល់តែយើងញ៉ាំជំនួសអាហារយើងបានមានន័យថាបើបងប្អូនចូលចិត្តញ៉ាំគឺអាចញ៉ាំជំនួសអាហារយើងបានហើយក៏ជួយរក្សាអ្នកដែលមិនចង់ឡើងគីឡូអ្នកដែលមិនចង់មានអីច្រើនអ្នកចង់ធ្វើឧទាហរណ៍អ្នកដែលបាន commitment នៅក្នុងការ exercise លុះគីឡូបញ្ចុះគីឡូអីបានត្រឹមត្រូវហើយគេ maintain មានន័យថា maintain នៅកាលណាយើង maintain កុំឲ្យឡើងគីឡូមកវិញយើងរក្សាញ៉ាំអាហាររបបអាហារហ្នឹងឲ្យបានត្រឹមត្រូវចារបបអាហារហ្នឹងជាពិសេសបើសិនតែយើងញ៉ាំអាហារដែលយើងចម្អិនវានៅតែមានការឡើងគីឡូឬក៏អីដែលជៀសផុតពីជាតិខ្លាញ់អីមិនបានតែបើសិនជាបងប្អូនងាយស្រួលបំផុតហ្នឹងគឺ protein shake របស់ក្រុមហ៊ុន Charlie ដែលមានរសជាតិstrawberry រសជាតិ pina colada ដែលគេទៅចេញថ្មីដូចជាពួកដែលខ្ញុំញ៉ាំរបៀបអញ្ចឹងអាហ្នឹងក៏យើងអាចរក្សាគីឡូយើងមិនចាំបាច់យើងភ័យថាឡើងគីឡូអីមកវិញដែរអញ្ចឹងបងប្អូនណាដែលបានបញ្ចុះគីឡូហើយចង់ maintain ហ្នឹងចង់រក្សាកុំឲ្យឡើងមកវិញអញ្ចឹងយើងត្រូវរក្សារបបអាហារហ្នឹងឲ្យបានល្អបើមិនជាយើងមិនរក្សារបបអាហារបានល្អទេយើងនឹងឡើងគីឡូមកវិញអញ្ចឹងបានថាការឡើងគីឡូចុះគីឡូហ្នឹងវាមិនមែនងាយស្រួលទេព្រោះដោយសារតែកាលដែលយើងចង់ចុះយើងបង្ខំឬក៏យើងប្រអត់អាហារខ្លួនឯងឬក៏យើងធ្វើទៅតាមប្រូក្រាមអីមួយដើម្បីបញ្ចុះគីឡូបន្ទាប់មកនៅពេលដែលយើងចង់បានគីឡូដែលយើងចង់បានហើយយើងក៏ធ្វើប្រហែសឡើងវិញវាអាចឡើងគីឡូលើសដើមឡើងវិញអញ្ចឹងបានថារបៀបឆាក់លីគេបើសិនជាយើងចុះគីឡូនៅអ្វីដែលយើងចង់បានហើយគេឲ្យយើងនឹង maintain គឺរក្សាគីឡូយើងកុំឲ្យឡើងមកវិញគឺយើងត្រូវផ្លាស់ប្ដូររបបអាហារយើងនឹងឯងដូចជា protein shake ដែលខ្ញុំញ៉ាំរាល់ថ្ងៃដែលវាមិនធ្វើឲ្យយើងឡើងគីឡូច្រើនបងប្អូនណាអញ្ចឹងនេះជា Charlie effect អូខេបងប្អូនណាចាប់អារម្មណ៍ចូល website នាងខ្ញុំហើយបើបងប្អូនណាមានសំណួរអីអាចសួរនាងខ្ញុំបានចាអូខេអរគុណជម្រាបលា